ពុទ្ធសូមចរន្តពរញោមនេះសកម្មភាពជើងកំពុងតែរៀបចំកន្លែងបាណោឈ្មោះបាណោឈ្មោះសម្រាប់ព្រះពុទ្ធរូបអង្គទី2បាណោឈ្មោះអ្នកកសាងព្រះពុទ្ធរូបអង្គទី2ចរន្តពរណាណារៀបរាល់លើព្រះពុទ្ធរូបអង្គទី2គឺរួចហើយញោមចរន្តពរណារូបភាពដែលញោមបានឃើញស្រាប់ ចឹងទូប្រពុតនេះគឺឧបត្ថម្ភដោយបាសិកាសោសិថាប៉ុណ្ណាបាទខាងផ្នែកខាងក្រោមមកគឺពុទ្ធបរិស័ទរួមសាមគ្គីគ្នានេះបាទពុទ្ធបរិស័ទរួមសាមគ្គីគ្នាចរន្តពរឥឡូវនេះគឺយើងនៅតែក្រៅកំរាលនេះទេប៉ុន្តែអត់តាន់ក្រៅទេណាញោមណាតាមភាសាញោមជាងគឺទុកចាំប្រពុតរូបទី3ទី4 ក្រៅមកដងអស់ហើយតែម្ដងណាបាទចឹងខ្ញុំគិតសិនហ្នឹងឯងឥឡូវជាងកំពុងតែធ្វើប៉ាណូឈ្មោះរៀបចំហើយអាត្មាក៏ត្រៀមបញ្ជូនឈ្មោះទៅឲ្យជាងឆ្លាក់ដែរបាទដើម្បីឆ្លាក់ឈ្មោះបាទហ្នឹងឯងសម្រាប់អ្នកកសាងនៅប្រពុតរូបអង្គទី2ហ្នឹងចរន្តពរទៅ ในรีบกระปูน่าเจียงกระปูน่าไปพวกสายน่ะนังสายเลยได้อ๋อจังรู้บ้างยังพลาดชั่วเนี่ยโยมนี่พลาดชั่วก็กลายพลาดชั่วสำหรับดักพลาดชั่วเนี่ยจะรุมก่อสร้างประปุตรุปอันที่ปีวันนี้ Thank you.